សន្តិអាសនៈចេញសេចក្តីណែនាំសម្រាប់មហាសន្និបាតព្រះសហគមន៍នៅខែតុលាការិយាល័យព័ត៌មានសន្តិអាសនៈបានចេញប្រកាសនៅឯកសារការងារនិងណែនាំការយល់ឃើញនិងឆ្លោះបញ្ចាំងក្នុងអំឡុងពេលសម័យប្រជុំទី2នៃសន្និបាតវិសាមញ្ញលើកទី16ដែលក្រុងនឹងធ្វើនៅក្នុងខែតុលាខាងមុខឯកសារដែលមានកម្រាស់ប្រមាណជា30ទំព័របានបញ្ជាក់ពីតម្រូវការសម្រាប់ការចូលរួមមហាសន្និបាតដោយផ្តោតលើទំនួលខុសត្រូវនិងការផ្តល់អំណាចឲ្យពលរដ្ឋស៊ីជម្រៅនៅក្នុងព្រះសហគមន៍លោក Cardinal Jean-Claude Hollerich ជាអ្នកសម្រាប់សម្រួលទំនាក់ទំនងទូតរបស់មហាសន្និបាតបានគូសបញ្ជាក់ថាភាពចម្រុះដ៏អស្ចារ្យនៅក្នុងរបៀបដែលព្រះសហគមន៍ក្នុងតំបន់បានចូលរួមដំណើររៀបចំមហាសន្និបាតនេះលោកកាដីណាល់បានក៏សង្កល់ថាមហាសន្និបាតនេះកំពុងផ្លាស់ប្តូររបៀបនិងបែបបទនៃព្រះសហគមន៍របស់យើងលោកបានបន្តទៀតថាមហាសន្និបាតក៏គូសបញ្ជាក់អំពីភាពចាំបាច់ដើម្បីស្ដារឡើងវិញនូវភាពជឿជាក់របស់ខ្លួនជាពិសេសចំពោះករណីរំលោភបំពានផ្លូវភេទនិងរឿងអាស្រូវផ្នែកហិរញ្ញវត្ថុឯកសារនេះសង្កត់ធ្ងន់ថាគណនេយ្យភាពនិងដំណាលភាពត្រូវតែរួមបញ្ចូលទៅក្នុងសកម្មភាពរបស់ព្រះសហគមន៍នៅគ្រប់កម្រិតទាំងអស់